កម្មករដែលធ្វើការនៅការដ្ឋានសំណង់កម្ររកប្រាក់បានច្រើនណាស់ខណៈអ្នកដែលទទួលបានប្រាក់ចំណេញពិតប្រាកដជាញឹកញាប់សូម្បីតែការដ្ឋានសំណង់ក៏មិនដឹងថាស្ថិតនៅទីណាផងក្រុមហ៊ុនដែលឈ្នះការដេញថ្លៃគម្រោងជាច្រើនមិនមែនជាអ្នកធ្វើការងារដោយផ្ទាល់ទេខណៈអ្នកដែលធ្វើការងារពិតប្រាកដបែរជាមិនមានសិទ្ធិឈ្នះការដេញថ្លៃទៅវិញអ្នកដែលរកលុយបានមិនមែនជាអ្នកធ្វើការងារហើយអ្នកដែលធ្វើការងារបែរជាមិនទទួលបានចំណែកនៃប្រាក់ចំណេញឡើយមនុស្សនៅខាងក្រៅបែរជាធ្វើការសម្រេចចិត្តដោយមិនយល់ពីស្ថានភាពពិតខណៈអ្នកដែលនៅខាងក្នុងដែលដឹងគ្រប់យ៉ាងបែរជាត្រូវអនុវត្តតាមបញ្ជារបស់អ្នកខាងក្រៅហេតុអ្វីបានជាវាបែបនេះស្ដាប់រឿងខាងក្រោមហើយអ្នកនឹងយល់មានអ្នកជំនួយម្នាក់បានជួលមេចុងភៅដ៏មានទេពកោសល្យម្នាក់ឈ្មោះចនពួកគេបានបើកភោជនីយដ្ឋានមួយជាមួយគ្នាចនមិនបានវិនិយោគប្រាក់សូម្បីតែ1រៀលក្នុងអាជីវកម្មនេះទេជំនួសមកវិញគាត់ទទួលបានភាគរយ1នៃប្រាក់ចំណេញភោជនីយដ្ឋានទទួលបានជោគជ័យយ៉ាងខ្លាំងហើយមិនយូរប៉ុន្មានពួកគេក៏បានបើកសាខាជាច្រើនទៀតអ្នកជំនួយរកបានប្រាក់យ៉ាងច្រើននៅពេលនោះចនចាប់ផ្ដើមមានអារម្មណ៍មិនពេញចិត្តគាត់ជឿថាភាពជោគជ័យរបស់ភោជនីយដ្ឋានគឺដោយសារជំនាញធ្វើម្ហូបរបស់គាត់ប៉ុន្តែគាត់ទទួលបានចំណែកតូចមួយនៃប្រាក់ចំណេញប៉ុណ្ណោះគិតកាន់តែច្រើនគាត់កាន់តែខឹងនៅទីបំផុតគាត់ក៏រៀបចំផែនការមួយថ្ងៃមួយចនបានផ្លាស់ប្ដូររូបមន្តម្ហូបដោយចេតនាធ្វើឲ្យអតិថិជនមិនពេញចិត្តនិងប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់ភោជនីយដ្ឋានអ្នកជំនួញត្រូវចំណាយប្រាក់យ៉ាងច្រើនដើម្បីដោះស្រាយបញ្ហានេះក្រោយមកគាត់ក៏ដឹងថាចនគឺជាអ្នកនៅពីក្រោយការបំផ្លាញនេះបើគាត់ជាមនុស្សទូទៅគាត់ប្រហែលជាមិនដេញចនចេញភ្លាមប៉ុន្តែអ្នកជំនួញមានវិធីដោះស្រាយដែលឆ្លាតវៃជាងនេះជំនួយឲ្យការមិនដេញចនចេញគាត់បានតែងតាំងចនឲ្យធ្វើជាអ្នកគ្រប់គ្រងភោជនីយដ្ឋានចនមិនមានបទពិសោធន៍ផ្នែកគ្រប់គ្រងឡើយដើម្បីឲ្យគាត់កាន់តែងាយស្រួលអ្នកជំនួញក៏បានជួលគណនេយ្យករពូកែ2នាក់មកទទួលបន្ទុកការងារគ្រប់គ្រងនិងរដ្ឋបាលទាំងអស់ចនមិនចាំបាច់ធ្វើអ្វីសោះគាត់គ្រាន់តែអង្គុយសម្រាកនិងទទួលបានប្រាក់ខែរៀងរាល់ខែខណៈដែលគណនេយ្យទាំងពីរជាអ្នកដំណើរការភោជនីយដ្ឋានទាំងមូលបន្ទាប់ពីមិនបានធ្វើម្ហូបអស់រយៈពេល2ឆ្នាំជំនាញធ្វើម្ហូបរបស់ចនក៏ចាប់ផ្ដើមធ្លាក់ចុះហើយគាត់ក៏ធុញទ្រាន់នឹងទូនាទីដែលគ្មានអ្វីធ្វើនោះនៅទីបំផុតចនក៏សម្រេចចិត្តលាលែងមុនពេលគាត់ចាកចេញអ្នកជំនួញថែមទាំងរៀបចំវ៉ាលី2ពេញដោយលុយឲ្យគាត់ទៀតផងដោយមានអារម្មណ៍ខ្មាស់អៀនចនបានសារភាពថាកាលពីប៉ុន្មានឆ្នាំមុនខ្ញុំជាអ្នកបំផ្លាញកេរ្តិ៍ឈ្មោះរបស់ភោជនីយដ្ឋានខ្ញុំបានធ្វើខុសហើយអ្នកជំនួញគ្រាន់តែញញឹមហើយលើកដៃជាសញ្ញាលាគាត់ឲ្យចាកចេញដោយសុខសាន្តចនបានខ្ជះខ្ជាយពេលវេលា2ឆ្នាំនៃជីវិតរបស់គាត់ប៉ុន្តែហេតុអ្វីបានជាអ្នកជំនួញដោះស្រាយបញ្ហាតាមវិធីនេះចនមិនមែនជាមេចុងភៅធម្មតាទេជំនាញធ្វើម្ហូបរបស់គាត់ពិតជាអស្ចារ្យណាស់បើអ្នកជំនួញមិនដេញគាត់ចេញចនអាចបើកភោជនីយដ្ឋានផ្ទាល់ខ្លួនបានយ៉ាងងាយហើយក្លាយជាគូប្រជែងដ៏គួរឲ្យខ្លាចតើអ្នកគិតថាអ្នកជំនួញនឹងអាចប្រកួតជាមួយគាត់បានទេដូច្នេះវិធីល្អបំផុតក្នុងការដោះស្រាយជាមួយការគំរាមកំហែងដែលអាចកើតមានមិនមែនជាការកម្ចាត់ពួកគេភ្លាមៗទេប៉ុន្តែគឺការរក្សាពួកគេឲ្យរស់នៅក្នុងបរិយាកាសដ៏សុខស្រួលរហូតដល់ពួកគេបំផ្លាញខ្លួនឯងដោយមិនដឹងខ្លួនសូមចងចាំថាពេញមួយប្រវត្តិសាស្ត្រមនុស្សដែលទទួលបានជោគជ័យដ៏ធំធេងកម្រជាមនុស្សដែលមានចិត្តទន់ភ្លន់ណាស់សង្គមដំណើរការបែបនេះអ្នកខ្លាំងគឺជាអ្នកបង្កើតច្បាប់ហើយអ្នកខ្សោយជាអ្នកអនុវត្តតាមច្បាប់នៃការប្រកួតត្រូវបានរៀបចំឡើងដើម្បីដាក់កម្រិតលើអ្នកដែលខ្សោយជាញឹកញាប់វាមិនមែនដោយសារយើងខ្វះសមត្ថភាពទេប៉ុន្តែដោយសារយើងមិនទាន់បានសិក្សាពីប្រាជ្ញារបស់អ្នកដែលបានដើរមុនយើង